អលឡូសរៃប្រិមិត្តទីនាំជាទីរាប់អានបើមេឃស្រទុំនិងនៅក្រៅចន្លោះម៉ោង5:20តើកាមរស្មីយូវីនៅតែផ្ដល់ផលប៉ះពាល់ឬទេព័ត៌មាននេះអបឋមដោយប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក កាលពីពេលថ្មីៗនេះក្រសួងធនធានទឹកនិងអូតុនិយមបានប្រកាសថាដោយយោងតាមការស្រាវជ្រាវរបស់អង្គការអូតុនិយមពិភពលោក WMO បានបង្ហាញឲ្យឃើញនៅតំបន់អណ្ដូចិនចាប់ពីថ្ងៃទី18ដល់ថ្ងៃទី21ខែសីហាឆ្នាំ2021នេះនឹងទទួលរងឥទ្ធិពលកាមរស្មីព្រះអាទិត្យ UV មានសន្ទុះកើនឡើងដល់កម្រិតដប់ដែលជាកម្រិតត្រូវការប្រុងប្រយ័ត្ននៅចន្លោះពីម៉ោង16ដល់ម៉ោង2រសៀល ព្រោះនៅបង្កឲ្យមានហានិភ័យនិងផលប៉ះពាល់ដល់សុខភាពរបស់មនុស្ស័តនិងរុក្ខជាតិជាខ្លាំងជុំវិញផលប៉ះពាល់នៃកាំរស្មីព្រះអាទិត្យ UV កាំរស្មី SUBCRIBE អ៊ុលត្រានេះលោកនៅភេត្រារដ្ឋលេខាធិការនិងជាអ្នកនាំពាក្យក្រសួងបរិស្ថានបានមានប្រសាសន៍ប្រាប់ TNM នៅចន្លោះចាប់ពីម៉ោង10:00សូមនាទីព្រឹកដល់ម៉ោង4:00សូមនាទីរសៀលជាពិសេសពេលវេលាដែលត្រូវប្រុងប្រយ័ត្នជាពិសេសនៅថ្ងៃដែលសន្ទុះកាំរស្មីព្រះអាទិត្យ UV ឡើងខ្ពស់ខ្លាំងលោកនៅភេត្រាបានមានប្រសាសន៍ថាបើមេឃស្រទុំនៅចន្លោះម៉ោងកំណត់នោះកាំរស្មី UV អាចកាត់បន្ថយឥទ្ធិពលរបស់វាទៅតាមកម្រិតកាំរស្មីនៃពន្លឺព្រះអាទិត្យមន្ត្រីជាន់ខ្ពស់នៃក្រសួងបរិស្ថានរូបនេះបានបញ្ជាក់ថានៅពេលដែលកាំរស្មី
ដែលមានកម្រិតខ្ពស់ខ្លាំងក្រសួងបរិស្ថានបានបង្ហាញសន្ទុះកាមរស្មី UV ពីកម្រិតហានិភ័យទាបដល់កម្រិតខ្ពស់ខ្លាំងណាស់ដើម្បីឲ្យប្រជាពលរដ្ឋចេះការពារសុខភាពសន្ទុះកាមរស្មី UV ពី3ទៅ5ពណ៌ក្រាហ្វិកលឿងជាកម្រិតហានិភ័យមធ្យមបើសន្ទុះកាមរស្មី UV ពី6ទៅ5ពណ៌ក្រាហ្វិកលឿងទុំជាកម្រិតហានិភ័យខ្ពស់បើសន្ទុះកាមរស្មី UV ពី8ទៅ10ពណ៌ក្រាហ្វិកក្រហមជាកម្រិតហានិភ័យខ្លាំងណាស់ ប្រូវីដាទឹកស្ព្រីងសុខភាពមានប្រភពពីទឹកផុសជួរភ្នំកំពតសារធាតុរ៉ែពីធម្មជាតិឆ្លងកាត់ប្រព័ន្ធចម្រោះមីក្រូវ៉ៃឆ្លាតពីសហរដ្ឋអាមេរិក